សូមស្វាគមន៍មកកាន់ Channel Seven TV KH សូមអរគុណសម្រាប់ការចុច Subscribe និងចុចសញ្ញាកណ្ដឹងសូមអរគុណខ្ញុំបាទសូមជម្រាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីកញ្ញាជាទីគោរពនៅថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនតាមបានសម្ដាប់អំពីជោគជ័យរបស់ហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាសាស្ត្រទូទាំងចិនសាយរបស់ល្បីឈ្មោះដោយនេះសូមពុកម៉ែបងប្អូនខមមិនលេខសំណាងមីដុល្លារ250និងសរសេរសាធុសាធុចំនួន3ដងរួចធ្វើការសែចេញភ្លាមភ្លាមដើម្បីទទួលបានលេខភ្នំជួបផ្ទះនិងសំណាងតាមចប់ខ្លួនជារហូតដោយនេះកុំខកពេលវេលាយូរសូមពុកម៉ែបងប្អូនតាមបានតាប់ជាមួយខ្ញុំបាទ Seven TV KA ដូចតទៅបំរាមហាប្រាំនៅក្នុងប្រយតនេះថ្ងៃសុក1400ខែបុស្សឆ្នាំខាលចាត់ធ្វើសាពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី20ខែមករាឆ្នាំ2023ថ្ងៃនេះឆ្នាំឆោងគឺឆ្នាំខាលឆោងចាំវកថ្ងៃនេះអាចស្រោចទឹកហាមតានប្រេននិងជីកភ្នោការមើលទឹះតាមដំណើររួមក្នុងការធ្វើដំណើរប្រកបមុខរបររកស៊ីអាជីវកម្មផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទីដំណើររួមនេះគឺនៅថ្ងៃសុក្រនេះនៅបានសុក្រជោគជ័យនៅទីពីយប់បើមើលទឹះតាមដំណើរស្រាប់នេះផងនៅថ្ងៃសុក្រនេះកុំចោលយេត្រាទីអាគ្នេយ៍ធ្វើអ្វីមិនគប់ប្រសើរឡើយចំពោះការមើលតាមទំនៀមជ័យឬក្នុងការអង្គុយអមិសរ័យសុស្ដីជ័យមង្គលក្នុងពិធីរៀបអាពាហ៍ពិពាហ៍និងពិធីសែនព្រេនផ្សេងៗឬបើចង់ទទួលបានជោគជ័យក្នុងការលេខល្បាយអ្វីមួយនោះសូមអង្គុយនៅទីអាគ្នេយ៍បែរមុខទៅរកទិសបច្ចឹមទំនាយទីថាបើកាលណាបានប្រតិបត្តិតាមគំរូខាងលើនេះប្រកបមែនពិតជាទទួលបានជោគជ័យគ្រប់ពេលវេលាចំពោះការមើលតាមកក្របាតយានក្រឡាក្នុងការចេញដំណើរទៅផ្ទះទៅទីជិតទីឆ្ងាយប្រកបដោយសំណាងល្អសេរីសុខស្ដីពេញមួយថ្ងៃនាថ្ងៃសុក្រនេះសូមបាយបងប្អូនត្រូវដឹងងសុខមកលៀបងគ្រូដូចតទៅនេះប្រសិនបើចេញដំណើរទៅផ្ទះចាប់ពីម៉ោង6រងាវដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោង04ជាម៉ោងល្អណាស់ធ្វើអ្វីនៅទទួលបានជោគជ័យទាំងអស់គ្មានគ្រោះកាត់អ្វីអាចចូលបៀតមកឡើយគឺមានតែទទួលបានលៀបបរិបូរហោហៀប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះព្រឹកដល់ម៉ោង11ព្រឹកគឺជាម៉ោងកក្របាតមានន័យថាចន្លោះម៉ោងនេះជាម៉ោងអន្តរាយធ្វើចំនួនជួយដោះផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីអ្វីមួយនោះឡើយប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងទទេគ្មានអ្វីសោះមានន័យថាមិនទទួលបានលៀបអ្វីហើយក៏មិនជួបគ្រោះថ្នាក់អ្វីនោះដែរក្នុងចន្លោះម៉ោងនេះគឺទទេទាំងអស់ប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោង02មានន័យថាជាម៉ោងសុខសេងសានធ្វើដំណើរទៅណាមកណាមានសេចក្តីសុខល្អណាស់ក្នុងចន្លោះម៉ោងនេះប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង5រសៀលដល់ម៉ោងចូលលន្ទ្រាវិញគឺជាម៉ោង01មានន័យថាចន្លោះម៉ោងនេះជាម៉ោងអន្តរាយធ្វើចំនួនជួយដោះផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីអ្វីមួយនោះឡើយបាទនៅថ្ងៃសុក្រនេះសូមធ្វើការបួងសួងឲ្យខ្លាចថ្ងៃអរកុំឲ្យជួបគ្រោះចង្រៃផ្សេងៗសូមឲ្យសត្រូវខ្លាចជីវិតសូមឲ្យការធ្វើដំណើររបស់អស់លោកអ្នកជួបតែសេចក្តីសុខសេងសាននិងសូមឲ្យលាភទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះផងដែរបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានតំដាប់នៅរាសីឆ្នាំទាំង12ជាមួយ Seven TV KH Channel យើងខ្ញុំដូចតទៅឆ្នាំជួចកណ្ដុលមន្ត្រីចិញ្ចឹមនាំលៀបនាំសុភមង្គលប្រាថ្នាអ្វីតែតបានសម្រេចម៉ោងដែលលើកសំណាងគឺម៉ោង7ព្រឹករហូតដល់ម៉ោង4រសៀលពណ៌ដែលលើកសំណាងគឺពណ៌បៃតងនិងពណ៌លឿងលេខដែលលើកសំណាងគឺលេខ18និង28សូមខមមិនដែលសំណាងនេះ447យកលៀបសម្បត្តិមន្ត្រីនិងប្រធានសម្បត្តិមហាសថៃមានលៀបមានសំណាងមានលុយវល់លៀបមានសេរីសុស្ដីមានសុភមង្គលអរប្រពៃណាស់ដួងរាសីថ្ងៃនេះល្អជាមជ្ឈុំដែលតម្រូវអស់លោកអ្នកធ្វើការសៀបួងសួងដើម្បីទទួលលក្ខណៈអីឡើយនេះចំពោះអស់លោកអ្នកដែលកាលឆ្នាំជូតនៅថ្ងៃនេះបើទោះលោកអ្នកធ្វើអ្វីក៏ដោយតែជួបបញ្ហាសៅមកនឹងកើតមានការរកម្មចិត្តច្រើនផងដែរ
អ្នកប្រកបមុខរបររកស៊ីជួញដូរមានការជឿលើតែមុខក្រន់បើហើយបើចង់ទីកន្លែងលក់ដូរឬចង់រើទីកន្លែងលក់ដូរក៏តែសមដោយប្រកបប្រាថ្នាជានិច្ចការធ្វើដំណើរឆ្ងាយចិត្តចូលប្រយ័ត្នបញ្ហាយាយីបន្តិចពីព្រោះក្រុមមនុស្សងាយបង្កបញ្ហាដាក់លោកអ្នកណាស់រីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំបើចង់ចូលស្ដីដណ្ដឹងឬរៀបអភិអភិជាឱកាសល្អប្រពៃផងដែរឆ្នាំឆ្លើយគោអង្គញាចិញ្ចឹមជួបតែរឿងសំណាងអស់ក្នុងជីវិតមានមនុស្សចំណិតជួយជ្រោមជ្រែងម៉ោងដែលលេសសំណាងគឺម៉ោង5ព្រឹករហូតដល់ម៉ោង4រសៀលពណ៌ដែលលេសសំណាងគឺពណ៌សនិងពណ៌ស៊ីជំពូលេខដែលលេសសំណាងគឺលេខ16និង76សូមខមមិនលេសសំណាងមាស773យកលេសសម្បត្តិអញ្ញាមានទ្រព្យសក្ដំនិងប្រទានសម្បត្តិអាសិថៃមានលៀបនិងសំណាងមានលីវលៀនមានសេរីសុស្ដីមានសុភមង្គលអប្រពៃខ្លាំងណាស់ប៉ុន្តែដួងរីសេថ្ងៃនេះស្រុកចុះយ៉ាងខ្លាំងដែលតម្រូវឲ្យអស់លោកអ្នកធ្វើការសៀវបងសួងដើម្បីទទួលលេខសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាលឆ្នាំឆ្លើយនៅថ្ងៃនេះលោកអ្នកមិនអាចប្រកាន់ចិត្តឆេវឆាវបានឡើយពីព្រោះថាងាយកើតបញ្ហានៅពេលខាងមុខជាក់ជាពុំខានចំពោះអស់លោកអ្នកប្រកបមុខរបររកទីជញ្ដូរវិញការចេញធ្វើជំនួញទូទីចិត្តដីឆ្ងាយក្តីឃើញថាការរផលកំរៃមានភាពសុខដុមរមនាតែទោះធ្វើអ្វីលោកអ្នកតោងតែចេះប្រចាំប្រចាំល្អអាក្រក់ឲ្យបានត្រឹមត្រូវទៅគ្មានរឿងរ៉ាវចម្រូងចម្រាសជាមួយអ្នកអតីតទៅរួចការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខសេចក្តីសាននិងសុខដុមដោយសពពីដងរីឯបញ្ហាគូស្នេហ៍ប្រុសស្រីនៃការជឿលើទៅមុខនិងកំពុងបើកទំព័រថ្មីសម្រាប់អស់លោកអ្នកហើយឆ្នាំខាខ្លាមានបារមីដូចជាមានអ្នកថតជួយជ្រោមជ្រែងម៉ោងដែលលេសសំណាងគឺម៉ោង8ព្រឹករហូតដល់ម៉ោង8យប់ពណ៌ដែលលេសសំណាងគឺពណ៌ក្រហមនិងពណ៌ផ្កាឈូកលេខដែលលេសសំណាងគឺលេខ45និង65សូមខមមិនលេខសំណាងមាស889យកលៀបស្បាត់អង្គញាប្រទានស្បាត់ហាសថៃមានលៀបមានសំណាងមានលីវលលៀនមានសេរីសុស្ដីមានសុភមង្គលអប្របីណាស់ដោយយូររិស័យថ្ងៃនេះអស់ជាមធ្យមដែលតម្រូវឲ្យអស់លោកអ្នកធ្វើការសៀវបួងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាលឆ្នាំខានៅថ្ងៃនេះលោកអ្នកបានចង់ប្រកបការងារអ្វីអាចសម្រុកពីទីបានហើយពីព្រោះថាផលជាផ្លែផ្កាតែចាំហុចមកវិញជានិច្ចនៅពេលក្រោយចំពោះអស់លោកអ្នកប្រកបមុខរបររកជីវដូការជួយធ្វើចំនួនទីចិត្តក្តីឆ្ងាយក្តីមានភាពរីកចម្រើនលូតលាស់ទៅមុខមិនសឹមមិនសឹមផងដែរក្នុងផ្ទះសំបានផងដែរអស់លោកអ្នកសមាជិកក្នុងក្រុមគ្រួសារសូមប្រយ័ត្នប្រយែងនឹងកត់ចំនួនដោយប្រការណាមួយរីឯបញ្ហាស្នេហាប្រុសស្រីលោកអ្នកតោងតែមានស្មារតីភ្ញាក់រលឹកគំលុំនឹងស្នេហាខ្លាំងពេកនាំតែខាត់បងការងារនិងការសិក្សាឆ្នាំថោះទន្សាយអង្គាចិញ្ចឹមមានប្រាជ្ញាវៀងវៃមានគំនិតភ្លឺថ្លាម៉ោងដែលលេសសំណាងគឺម៉ោង7ព្រឹករហូតដល់ម៉ោង7យប់ពណ៌ដែលលេសសំណាងពណ៌ខៀវពណ៌ទឹកក្រូចលេខដែលលេសសំណាងគឺលេខ85និង95សូមខមមិនលេខសំណាងមាស432យកលេខសម្រាប់ជននិងប្រទានលៀបធំជោគផ្ទះមានលៀបសំណាងមានលីវលៀនមានសេរីសុស្ដីមានសុខគលអប្របីខ្លាំងណាស់ដោយដួងរិស័យថ្ងៃនេះស្រុតចុះយ៉ាងខ្លាំងដែលតម្រូវអស់លោកអ្នកធ្វើការសៀវបួងសួងដើម្បីទទួលលិខិតសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាលឆ្នាំថោះនៅថ្ងៃនេះបើលោកអ្នកប្រកបការងារតិចថោបអ្វីមួយចូលប្រយ័ត្នប្រយែងបន្តិចពីព្រោះថាផលមិនល្អនោះឃើញថាងាយរត់ចូលនាំបារិកពុនផងដែរសម្រាប់អស់លោកអ្នកប្រកបមុខរបររកទីជញ្ដូរវិញមានភាពសយនៅតាមចប់ខ្លួនជានិច្ចដូច្នេះប្រយ័ត្នគ្រោះបាត់របស់និងគ្រោះចាច់បោកគេការធ្វើដំណើរឆ្ងាយចិត្តចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយីយីដោយប្រការណាមួយរីឯបញ្ហាស្ដីសង្ហាកំឡោះក្រុមបំពោះម៉ៃម៉ៃក្តីក្នុងពេលនេះដែរមានការចាត់បង្ហុសគ្នាព្រោះតែភាពចង់ចាញ់គ្នាគ្នាមិនតិចនោះឡើយឆ្នាំរោងពុះនិកិរិទ្ធស្ថិតចិញ្ចឹមធ្វើការអ្វីមួយតែងតែមានកំណត់វិញម៉ោងដែលលេសសំណាងម៉ោង7ព្រឹក
រហូតដល់ម៉ោង10យប់ពណ៌ដែលលេខសំណាងគឺពណ៌ក្រហមស៊ីជំពូនិងពណ៌ផ្កាឈូកលេខដែលលេខសំណាងគឺលេខ85និង05សូមខមមិនលេខសំណាងនេះ168យកលេខសម្បត្តិសំពៅលោះនិងប្រទានសម្បត្តិអញ្ញាមានលៀបមានសំណាងមានលឺវល់លៀនមានសេរីសុស្ដីមានសកម្មគលអ8ដោយឌួងរីស័យថ្ងៃនេះឡើងគួរត្រដែតដែលតម្រូវឲ្យអស់លោកអ្នកថាកាសៀវបួងសួងដើម្បីទទួលលទ្ធការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកើតឆ្នាំរោងក្នុងថ្ងៃនេះដោយសារឌួងរីស័យរបស់លោកអ្នកឡើងគួរត្រដែតដូចនេះផ្ដល់ផលល្អសម្រាប់អស់លោកអ្នកដំណើរការនេះទៅធំឬបញ្ហាប្រកាសព្រោះថាតែងផុចផលអល់អល់វិញជាក់ជាមិនខានចំពោះការប្រកបមុខរបររកស៊ីជីដូមានភាពលូតលាស់គួរសមហើយបើមានការបើកមុខរបរថ្មីផងដែរនោះក៏ជាឱកាសអ8ផងដែរការធ្វើដំណើរឆ្ងាយចិត្តមិនថាផ្លូវគោកផ្លូវទឹកផ្លូវអាកាសក្តីជួបសុខសេងសាដោយសពមួយដងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីបើចង់ចូលតាក់ទងដល់ចាស់ទុំឬចូលស្អីដល់ដឹងជាពេលវេលាល្អ8បំផុតផងដែរឆ្នាំអាសាញ់ពោះមន្ត្រីចិញ្ចឹមធ្វើការអ្វីមួយតែតែរលូនធ្វើការទៅធំឡើង4ឡើងស័កម៉ោងដែលលិបសំណាងគឺម៉ោង4ព្រឹករហូតដល់ម៉ោង5រសៀលពណ៌ដែលលិបសំណាងគឺពណ៌មាសនិងពណ៌ក្រហមលេខដែលលិបសំណាងគឺលេខ07និង19សូមខមមិនលេខសំណាងមាស169យកលិបសម្បត្តិបើលួសនិងប្រទានសម្បត្តិហាស្ថៃមានលិបមានសំណាងមានលិវលលៀនមានសេរីសុស្ដីមានសកម្មគលអប្របីណាស់ដោយឌួងរិស័យថ្ងៃនេះឡើងពួរត្រដែតដែលតម្រូវអស់លោកអ្នកធ្វើការសៀវបួងសួងដើម្បីទទួលលិខិតសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់អស់លោកអ្នកដែលក្នុងការងារឬប្រកបធីអ្វីមួយផងដែរចំពោះអ្នកប្រកបមុខរបររកស៊ីជួយដូរមន្តាទីចិត្តឆ្ងាយតែតែទទួលបានជោគជ័យដោយកើតផលចំណេញត្រឡប់មកផ្ទះវិញគួរជាទីពេញចិត្តផងដែរការធ្វើដំណើរឆ្ងាយចិត្តចូលគុំកប់បីបើកបលឿនពីព្រោះថាមិនសូវមានសុខភាពមនុស្សទេប្រយ័ត្នបាក់បាក់ហេតុយាយីរីឯសពនភិសនាប្រុសស្រីកំឡោះក្រមុំមានភាពភ្លឺថ្លាហើយក៏ពុំមានភាពផ្អែមល្ហែមប្របីខ្លាំងណាស់ឆ្នាំមកមីសេះនេះនាំចិត្តប្រាថ្នាអ្វីតែតែបានសម្រេចម៉ោងដែលលិបសំណាងគឺម៉ោង3ព្រឹករហូតដល់ម៉ោង5រសៀលពណ៌ដែលលិបសំណាងគឺពណ៌ខៀវនិងពណ៌លឿងលេខដែលលិបសំណាងគឺលេខ76និង66សូមខមមិនលេខសំណាងមាស444យកលិបសម្បត្តិហាសិថៃនិងប្រទានសម្បត្តិហាសិថៃមានលិបសំណាងមានលិវលៀនមានសេរីសុស្ដីមានសកលអប្របីខ្លាំងណាស់ដោយឌួងរិស័យថ្ងៃនេះស្រុកចុះយ៉ាងខ្លាំងដែលតម្រូវអស់លោកអ្នកធ្វើការសៀវបួងសួងដើម្បីទទួលលិខិតសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកើតឆ្នាំមកមីនៅថ្ងៃនេះដោយសារឌួងរិស័យស្រុកចុះដូចនេះរាល់ការធ្វើអ្វីមួយគឺតែងតែមានបញ្ហាចូលមកយាយីហើយមកធ្វើឲ្យលោកអ្នករកម្មចិត្តទីផងសម្រាប់អស់លោកអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញទោះលោកអ្នកជួញទីចិត្តក្តីឆ្ងាយក្តីមិនថាផ្លូវគោកផ្លូវទឹកឬអាកាសក្តីលៀបធំដុំពុំសូវសង្ឃឹមពេកនោះឡើយពីព្រោះថាច្រើនមិនឆ្លើយតបដោយសេចក្តីប្រាថ្នាទេគឺបានត្រឹមតែមួយសំរូបប៉ុណ្ណោះហើយអ្នកខ្លះទៀតអាចខកបំណងទៀតផងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំលោកអ្នកមិនគប្បីជឿពាក្យសម្ដីក្រុមមនុស្សពេកឡើយពីព្រោះថាអ្នកខ្លះអុចអាលឲ្យតែលោកអ្នកស្ទាក់ទឹកហើយគេចាំផ្ទះដៃនៅពេលក្រោយផងដែរឆ្នាំមកម៉ែប្រប៉ែអង្គញាតិចិមជួបតែរឿងសុខដុមរមនាក្នុងជីវិតម៉ោងដែលលិបសំណាងគឺម៉ោង5ព្រឹករហូតដល់ម៉ោង9យប់ពណ៌ដែលលិបសំណាងគឺពណ៌មាសនិងពណ៌ក្រហមលេខដែលលិបសំណាងគឺលេខ21និង20កូតសូមខមមិនលេខសំណាងមាស777យកលិបសម្បត្តិទេវតាទ្រពនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀមមានសំណាងមានលុយវល់លៀនមានសេរីសុស្ដីមានសកម្មគលអប្របីណាស់ដោយឌួងរិស័យថ្ងៃនេះល្អជាមធ្យមដែរតម្រូវអស់លោកអ្នកធ្វើការសៀបបួងសួងដើម្បីទទួលលិខិតសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកើតឆ្នាំមកម៉ែនៅថ្ងៃនេះផងដែរលោកអ្នកអាចដំណើរការងារទូចធំហើយមានការចម្រើនលូតលាស់ទៅមុខយ៉ាងឆាប់រហ័សទៀតផង
សម្រាប់អស់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរចំនួនតូចធំមានការនឹងថឹងល្អហើយបើចង់បើកមុខរបររយៈពេលខ្លីតែងសមដោយប្រកបត្រឡប់មកវិញផងដែរការធ្វើដំណើរចាក់ចេញក្រៅផ្ទះកុំកប់បីដើរពីវាការពេកប្រយ័ត្នការសុបាយខ្លាចយីតុកវិញរីឯបញ្ហាសុខភាពស្នេហាប្រុសស្រីកំឡោះក្រមុំកើតមានការប្រឆាំងនិងចាប់ហុសគ្នាច្រើនឆ្នាំវកស្វាមានស្ថិតិចិញ្ចឹមធ្វើការអ្វីមួយតែងតែរលូនធ្វើការទៅធំឡើងបុណ្យឡើងសះម៉ោងដែលលើសសំណាងគឺម៉ោង9ព្រឹករហូតដល់ម៉ោង10ជប់ពណ៌ដែលលេខសំណាងគឺពណ៌មាសនិងពណ៌ក្រហមលេខដែលលេខសំណាងគឺលេខ14និង24សូមខមមិនលេខសំណាងមាស999យកលៀបស្បាត់គុំក្រមុំទ្របនិងប្រទៀនស្បាត់ហាសថៃមានលៀបសំណាងមានលឹងវ៉លីនមានសេរីសុស្ដីមានសម្បកុលអប្របីណាស់ដោយឌួងរិស័យថ្ងៃនេះឡើងពោះត្រដែកដែលតម្រូវអស់លោកអ្នកធ្វើការសៀវប៊ូសួងដើម្បីទទួលលៀបសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំវកក្នុងថ្ងៃនេះលោកអ្នកអាចសម្រុកការងារពេញទីបានហើយពីព្រោះថាផលអល្អតែងឆ្លើយតបមកវិញក្រោយទីពេញចិត្តផងដែរសម្រាប់អស់លោកអ្នកនៅពេលនេះគប្បីរៀបចំផែនការគម្រោងល្អល្អពីព្រោះថាឆ្លងដល់សប្តាហ៍ក្រោយនឹងមានការផ្លាស់ប្ដូរមួយចំនួនផងដែរសម្រាប់អស់លោកអ្នកប្រកបមុខរបររកទីជួញដូរទោះលោកអ្នកជួញទីចិត្តក្តីឆ្ងាយក្តីមិនថាផ្លូវកោកផ្លូវទឹកផ្លូវអាកាសក្តីតែងហុចផ្លែផ្កាវិញក្រោយទីកក់ក្តៅការធ្វើដំណើរទៅពឹងពាក់អ្នកអត្រ័យតែមានក្រុមមនុស្សជួយជ្រោមជ្រែងនិងអាណិតស្រឡាញ់ជានិច្ចរីឯបញ្ហាសុខភាពស្នេហាប្រុសស្រីកំឡុងក្រមុំមានការជឿលើទៅមុខនិងកំពុងបើកទំព័រថ្មីសម្រាប់អស់លោកអ្នកហើយឆ្នាំរកាមន្តអង្គការជាជាជួបតែរឿងសំណាងល្អក្នុងជីវិតម៉ោងដែលលិតសំណាងគឺម៉ោង7ព្រឹករហូតដល់ម៉ោង11យប់ពណ៌ដែលលិតសំណាងគឺពណ៌ក្រហមឬពណ៌ផ្កាឈូកលេខដែលលិតសំណាងគឺលេខ33និង44សូមខមមិនលេខសំណាងមាស111យកលិតសម្បត្តិទេវតាទ្រពនិងប្រទានសម្បត្តិមហាសថៃមានលៀបមានសំណាងមានលុយវ៉លលៀនមានសេរីសុស្ដីមានសកលអប្របីខ្លាំងណាស់ដោយឌួងវិទ្យាសាស្ត្រថ្ងៃនេះអស់ជាមធ្យមដែលតម្រូវអស់លោកអ្នកធ្វើការសៀវបួងសួងដើម្បីទទួលលិខិតសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកានៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកមិនគប់ប្រសាប្រមាណនោះឡើយដូចនេះគប់បីមានការប្រយ័ត្នប្រយែងព្រោះថាធ្វើអ្វីអ្វីតែងតែងាយផ្លាក់ផ្លុកខ្លាំងណាស់លោកអ្នកត្រូវគេត្រីបន្ទោឬបង្កឬអាក្រក់ណាមួយកើតឡើងផងដែរអ្នកប្រកបមុខរបររកស៊ីជីងដូលៀបធំពុំសូវសម្បូរទេព្រោះបើមិនបោហួសក៏អ្នកអតីតដណ្ដើមយកមុនអស់ដែរការធ្វើដំណើរឆ្ងាយចិត្តគួរមានការយកចិត្តដាក់សុខភាពតបខ្លួនបន្តិចទៅប្រសើរសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំពោះម៉ាយម៉ៃក្តីកើតមានភាពប្រទាក់ប្រទើសនិងប្រឆាំងគ្នាច្រើនឆ្នាំចោសូណក់សិទ្ធិចិញ្ចឹមជួបតែរឿងសំណាងល្អក្នុងជីវិតមានមនុស្សចំណិតជួយជ្រោមជ្រែងសម្រាប់រកក្តីប្រាថ្នាម៉ោងដែលលេខសំណាងគឺម៉ោង7ព្រឹករហូតដល់ម៉ោង7យប់ពណ៌ដែលលេខសំណាងគឺពណ៌មាសនិងពណ៌ខៀវលេខដែលលេខសំណាងគឺ49និង58សូមខមមិនលេខសំណាងមាស619យកលៀបសម្បត្តិទេវតាទ្រពនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានសំណាងមានលុយវ៉លៀនមានសេរីសុស្ដីមានសម្បកុលអប្របីខ្លាំងណាស់ដោយឌួងរាសីថ្ងៃនេះត្រកចុះយ៉ាងខ្លាំងដែលតម្រូវអស់លោកអ្នកធ្វើការសៀវប៊ូសួងដើម្បីទទួលលៀបសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំចោនៅថ្ងៃនេះផងដែរដោយសារឌួងរាសីរបស់លោកអ្នកត្រកចុះដោយនេះទូធ្វើឲ្យក្តៅលោកអ្នកត្រូវប្រកាន់យកភាពចិត្តត្រជាក់ដាក់ខ្លួនទៅមិនមានបញ្ហាណាមួយចូលជ្រៀតជ្រែកទៅរួចសម្រាប់អស់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរបើចង់ចំណាយប្រកាសដាក់ទុនលើអ្វីមួយត្រូវគិតគូរបានច្បាស់លាស់ជៀសវាងដាក់ទុនទៅហើយត្រូវកប់បាត់អស់ហើយត្រូវទៅខ្ចីអ្នកអតីតនាំគេប្រមាថការធ្វើដំណើរឆ្ងាយចិត្តជួបប្រយ័ត្នបតិបត្តិហាត់យាយីបន្តិចរីឯគូស្នេហ៍កំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីក្នុងពេលនេះពុំកប់បីដើរហើពៀសវាពីកាលប្រយ័ត្នជួបរឿងរ៉ាវអាក្រក់ហើយរែកពន្ធភាពទុកសោកមកវិញ
ឆ្នាំគុលជ្រូកទេវតាចិញ្ចឹមនាំលៀបនាំជ័យប្រាថ្នាអ្វីតែតែបានសម្រេចអនាគតខ្លាយជាអ្នកមានទ្រព្យហាសានិងយុសកពុំពួរម៉ោងដែលលិសំណាគឺម៉ោង5ព្រឹករហូតដល់ម៉ោង11យប់ពណ៌ដែលលិសំណាគឺពណ៌សនិងពណ៌ប្រាក់លេខដែលលិសំណាគឺលេខ21និង31សូមខមមិនលេខសំណាងមាស754យកលៀបសបាត់គុំក្រុមមុំទ្រព្យនិងប្រទានសបាត់ហាសថៃមានលៀបមានសំណាងមានលុយវល់លៀនមានសេរីសុស្ដីមានសកលអបប្រពៃណាស់តែរីសៃថ្ងៃនេះរត់ចុះយ៉ាងខ្លាំងដែលតម្រូវអស់លោកអ្នកតកាសៀវពងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកតកាឆ្នាំគុលនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកមិនសូវល្អប្រសើរប៉ុន្មាននោះឡើយលោះហើយបើធ្វើអ្វីមួយកុំកប់បីសង្ឃឹមពេកនោះឡើយពីព្រោះថាផលមិនល្អនោះងាយឆ្លៃតបមកវិញផងដែរចំណែកអ្នកប្រកបមុខរបររកទីជីកដូទោះជួយទីចិត្តក្តីឆ្ងាយក្តីត្រូវតែរិះរកត្រកតិចជននិងស្វាស្វែងបន្តិចទៅរកប្រាក់ចំណូលក្រងពីក្រពះទៅរួចរីឯបញ្ហាគូក្រងប្តីប្រពន្ធគូស្នេហ៍ប្រុសស្រីលោកអ្នកតោងតែចេះកាត់បន្ថយការចង់ចាញ់ឈ្នះគ្នាច្រើនទៅគ្មានរឿងរ៉ាវចម្រូងចម្រាសកើតឡើងបាទពុកម៉ែបងប្អូនខ្ញុំបាទសូមពូងសួងដល់វត្ថុស័ក្តិក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនាចុច Subscribe និងចុចសញ្ញាកណ្ដឹងសូមឲ្យជួបតែសុខគុលនិងសំណាងល្អជានិច្ចសូមខមមិនសាធុសាធុលើវីដេអូនេះនិងធ្វើការ Share ចេញមួយដើម្បីទទួលបានលាភសំណាងលុយវល់លៀនសេរីសុខស្បៃសុខគុលអប្របីរួចហើយធ្វើការពូងសួងទទួលលាភសក្ការៈឥឡូវនេះសូមចុច Subscribe ចុចសញ្ញាកណ្ដឹងដើម្បីទទួលបានដំណឹងហោរាសាស្ត្រប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំទាន់ហេតុការណ៍ថ្មីថ្មីនេះទីហារាសាស្ត្រនៃថ្ងៃនេះឆ្លោះទីចប់សំធ្វើការអសិស្រ័យរកកពុជឆ្កងដែលកើតមានឡើងដោយចេតនាក្នុងពាក្យអធិប្បាយខណៈពេលនេះខ្ញុំបាទសវិន TVKH សូមអរគុណនិងលំអោនកាយគ្រប់លា